ឯកឧត្តមជាជាតិអនុរលិកហតិការกระทรวงអប់រំយុវជននិងកីឡាគឺបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាគឺបានចាត់ទុកគ្រឹះស្ថានសិក្សាឯកជនគឺបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍនៅធនធានមនុស្សនៅក្នុងប្រទេសកម្ពុជាការថ្លែងរបស់ឯកឧត្តមជាជាតិយ៉ាងដូចនេះនៅក្នុងពិធីសាលាអាមេរិកកាំងហ្គោលដិនហ្គេត សាខាភ្នំពេញថ្មីនៅព្រឹកថ្ងៃទី25សីហា2022នេះឯកឧត្តមបានលើកឡើងទីថារីរដ្ឋាភិបាលបានកំពុងយកចិត្តតោកដាខ្ពស់ទៅលើវិស័យអប់រំដែលជាវិស័យអធិភាពមួយដ៏សំខាន់ដោយហេតុថាវិស័យនេះគឺជាឆ្អឹងខ្នងសម្រាប់ត្រូលត្រងកະអភិវឌ្ឍសេដ្ឋកិច្ចជាតិព្រមទាំងកະអភិវឌ្ឍវិស័យដ៏តិចផ្សេងទៀតទាំងទាំងនឹងគ្នានោះឡើយឯកឧត្តមបណ្ឌិតសភាចារដ្ឋមន្ត្រីกระทรวงអប់រំបានធ្វើកំណែតម្រង់ ជាបន្តបន្ទាប់ធ្វើឲ្យគ្រឹះស្ថានសិក្សាទាំងផ្នែកសាធារណៈនិងផ្នែកឯកជនគឺមានការរីករោលរ่าយ៉ាងខ្លាំងដែលនេះគឺជាមូលដ្ឋានគ្រឹះដ៏ចាំបាច់សម្រាប់ឈានទៅពង្រឹងគុណភាពអបរំឲ្យកាន់តែប្រសើរឡើងថែមទៀតឯកឧត្តមជាជាតិគឺបានសង្កត់ធ្ងន់ថាជាស្ដែងការដាក់សម្ពោធឲ្យដំណើរការសាលា American Golden សាខាភ្នំពេញថ្មីនេះគឺជាសាខាពិសេសដែលឆ្លងបញ្ចាំងវិវឌ្ឍនាភិបរីកលូតលាស់ភិបជោគជ័យនៃវិស័យអបរំ របស់សាលានៅកម្ពុជាយើងតាមអុកញ៉ាហេងសកុនធាអគ្គនាយកាសាលាអាមេរិកកងដិនហ្គេតគឺបានឲ្យដឹងថាដែលមើលឃើញពីសារៈសំខាន់នៅក្នុងវិស័យអប់រំនេះសាលាអាមេរិកកងដិនហ្គេតគឺបានរួមចំណែកនៅក្នុងការអភិវឌ្ឍនៅកម្ពុជាជាពិសេសនោះគឺពង្រឹងចំណេះដឹងទូទៅជាមូលដ្ឋាននិងជំរុញភាសាបារតេដែលនាំឲ្យកុលបុតកុលធីតា យើងគឺមាននូវសមត្ថភាពក្នុងភ ীপ ជាអ្នកដឹកនាំនិងប្រតិបត្តិរពើប្រកបដោយកតិបណ្ឌិតទៅថ្ងៃអនាគតដែលมันអាចខ្វះបានការបើកសាខាភុំពេញថ្មីនេះគឺដើម្បីឆ្លើយតបទៅនឹងការគ្រប់គ្រងរបស់មេដាបីដារបស់អនាភជាបាលសសានុសិសដែលបានចូលបញ្ជីឈ្មោះដល់កលបុតកលធីតាចូលរៀនមានការកាត់ឡាងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំអកញាហេសុគន្ធាអកញនីយការក៏បានបញ្ជាក់ទៀតថា ដើម្បីឆ្លើយតបទៅនឹងការគ្រប់គ្រងនិងការបដិបត្តិដំណុកចិត្តពីអាណាព្យាបាលមេដាបៃតាសសានុសិស្សចំពោះសាលាក្នុងពេលឆាប់ៗខាងមុខនេះសាលានឹងបើកការរឋានសាំងសាំងសាខាថ្មីមួយទៀតនៅលើផ្ទៃដីទំហំ5ហិកតាស្ថិតនៅលើមន្តោយមហាវិថីសម្តេចហ៊ុនសែនផ្លូវ60ម៉ែត្រ